ចាប់ដើមនេះខ្ញុំសូមគោរពជំរាបសួរលោកគ្រូជាទីគោរពនិងព្រមទាំងសួស្តីមិត្តភ័ក្តិទាំងអស់គ្នាជាទីមេត្រីនាងខ្ញុំឈ្មោះពេកយុមានអាយុ11ឆ្នាំរៀននៅថ្នាក់ទី6ខ1នៅសាលាបេទីអន្តរជាតិសាខាទី9ស្ទឹងមានជ័យថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានឡើងមកនិយាយជាសាធារណៈក្រោមប្រធានបទតើអង្គការចំណីអាហារពិភពលោកបង្កើតនៅឆ្នាំណាដើម្បីអ្វីចូលបងរៀបរាប់ឲ្យបានបកបាយមុននឹងខ្ញុំឈានដល់ទៅការបកស្រាយនេះខ្ញុំសូមលើកពីកលឹះមួយចំនួនមកបកស្រាយតើលោកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាដឹងទេថាតើអ្វីទៅជាអាហារអ្វីទៅជាពិភពលោកអ្វីទៅជាបង្កើតបើយោងតាមវេជ្ជនានុក្រមសម្ដេចព្រះសង្ឃរាជណាតបានឲ្យដឹងថា 1. អាហារខ្លះពីជានាមអ្វីសម្រាប់ឆីហូបឬបរិភោគឧទាហរណ៍បន្លែផ្លែឈើសាច់បាយជាដើម 2. ពិភពលោកថ្នាក់ពីជានាមផែនដី 3. បង្កើតថ្នាក់ពីជាកិរិយាដែលធ្វើឲ្យកើតឥឡូវខ្ញុំសូមឈានទៅដល់ការបកស្រាយនេះជាការពិតណាស់អង្គការចំណីអាហារពិភពលោកគឺជាអង្គការមួយនៅក្នុងចំណោមអង្គការទាំងអស់ដែលបានផ្ដល់ស្បៀងអាហារសម្រាប់ប្រជាជនទូទាំងពិភពលោកដែលមានការខ្វះខាតគ្មានអាហារសម្រាប់បរិភោគឬក៏អ្នកខ្សត់ក្រជាដើមអង្គការចំណីអាហារនេះត្រូវបានគេបង្កើតឡើងនៅថ្ងៃទី24នៅក្នុងឆ្នាំ1961អង្គការចំណីអាហារពិភពលោកនេះក៏មានឈ្មោះជាភាសាអង់គ្លេសថា WFP ឬ World Food Program ដែលបកប្រែជាភាសាខ្មែរថាអង្គការចំណីអាហារពិភពលោកអង្គការចំណីអាហារពិភពលោកត្រូវគេបង្កើតឡើងដើម្បីជំនួយដល់ការខ្វះខាតចំណីអាហាររបស់ប្រជាជនឬប្រជាពលរដ្ឋដែលខ្សត់ក្រគ្មានចំណីអាហារសម្រាប់បរិភោគគ្រប់គ្រាន់ប្រជាពលរដ្ឋដែលងាយនឹងរងគ្រោះនៃការអត់ឃ្លានឬអាចនិយាយបានថាប្រជាជនដែលខ្វះខាតតែម្ដងលើសពីនេះទៅទៀតក្នុងប្រទេសទាំងអស់នៅក្នុងពិភពលោកក៏មានប្រទេសជាង80ទៅហើយដែលប្រជាងាយរងគ្រោះដោយសារតែការអត់ឃ្លានហើយជារៀងរាល់ថ្ងៃអង្គការចំណីអាហារពិភពលោកក៏មានឡានដឹកទំនិញចំនួន 5.6 គ្រឿងកប៉ាល់30គ្រឿងនិងយន្តហោះជិត100គ្រឿងដែលត្រៀមបញ្ចូលចំណីអាហារសម្រាប់ប្រជាពលរដ្ឋឬប្រជាជនសរុបសេចក្តីមកអង្គការចំណីអាហារគឺជាអង្គការមួយដែលនៅក្នុងចំណោមអង្គការដែលផ្ដល់ស្បៀងសម្រាប់ប្រជាជនទូទៅពិភពលោកដែលមានការខ្វះខាតគ្មានអាហារសម្រាប់បរិភោគឬក៏អ្នកខ្សត់ក្រជាដើមអង្គការចំណីអាហារពិភពលោកបង្កើតនៅថ្ងៃទី24នៅក្នុងឆ្នាំ1961ជាចុងបញ្ចប់នេះខ្ញុំសូមជម្រាបលា